ផ្លាកប៉ាណូពាណិជ្ជកម្មស្រាបៀរខ្ពស់ជាងព្រះឆាយាល័ក្ខនៅនឹងនៅមុខខ្លងទ្វារសាលារៀនទៀតនោះត្រូវបានប្រជាពលរដ្ឋលើកឡើងក្នុងវេទិកាសាធារណៈរឿងផ្លាកប៉ាណូពាណិជ្ជកម្មស្រាបៀរកម្ពុជាដែលដាក់ទៅទឹងកាត់ពីផ្លូវជាតិលេខ5ត្រង់ចំណុចមុខខ្លងទ្វារចូលវិទ្យាល័យសម្ដេចឪនិងខ្ពស់ជាងព្រះឆាយាល័ក្ខត្រូវបានប្រជាពលរដ្ឋលើកឡើងក្នុងវេទិកាសាធារណៈកាលពីថ្ងៃទី26ខែមករាឆ្នាំ2016ម្សិលមិញនៅឯសាលាក្រុងសេរីសុភ័ណ្ឌក្រោមការចូលរួមពីសំណាក់លោកស៊ុនកុនធររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកលីសារីអភិបាលរងខេត្តបន្ទាយមានជ័យព្រមទាំងលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋជាច្រើនអ្នកឆ្លើយតបនឹងការលើកឡើងរបស់ប្រជាពលរដ្ឋលើបញ្ហាផ្លាកប៉ាណូស្រាបៀរកម្ពុជាក៏ដូចជាស្នើសុំឲ្យសមត្ថកិច្ចពិនិត្យលបែងហ្គេមដែលនៅជិតសាលាលោកស៊ុនកុនធររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានសម្ដែងការរីករាយចំពោះការលើកឡើងហើយអ្វីដែលបានលើកឡើងគឺចំគោលបំណងនៃវេទិកាសាធារណៈព្រោះថាការបង្កើតឲ្យមានវេទិកាសាធារណៈចង់ឲ្យប្រជាពលរដ្ឋបញ្ចេញមតិអំពីបញ្ហាកង្វល់នានាដែលបងប្អូនកើតមានលោកបានបន្តថាដល់ឡែកលើផ្លាកបញ្ហាចាស់លើបញ្ហាប៉ាណូពាណិជ្ជកម្មស្រាបៀរកម្ពុជាដាក់ខ្ពស់ជាងប្រជាយលៈដែលនៅទន្ទឹមនឹងដាក់ចំពីមុខខ្លងទ្វារសាលារៀនទៀតនោះក្រុមការងារដែលមានរូបលោកព្រមតាំងអាជ្ញាធរខេត្តនឹងដោះស្រាយឲ្យក្រុមហ៊ុនធ្វើការបដូរពីទីនោះទៅទីតាំងផ្សេងដើម្បីបញ្ជាការប៉ះពាល់ដល់សិស្សសាលានិងការប្រតិបត្តិគោរពលើអង្គព្រះមហាក្សត្រជាមួយគ្នាលោកលីសារីអភិបាលរងខេត្តបន្ទាយមានជ័យក៏បានកោតសរសើរដល់សមត្ថកិច្ចដែលខិតខំប្រឹងប្រែងបំពេញភារកិច្ចមិនថាយប់ថាថ្ងៃរក្សាបាននៅសន្តិសុខសម្រាប់ធ្នាប់ជូនទៅដល់ប្រជាពលរដ្ឋទោះបីជានៅមានចន្លោះប្រហោងលើពាក្យសម្ដីធ្ងន់ស្រាលដែលអាចមកពីការនឿយហត់ក្នុងការបំពេញភារកិច្ចក្តីគ្មានពេលគ្រប់គ្រាន់សម្រាប់គ្រួសារសង្ឃឹមថាប្រជាពលរដ្ឋយកហើយពួកគាត់នឹងកែប្រែបាទនេះដែលសារតែប្រជាពលរដ្ឋក៏មើលឃើញថាវាដូចអសិលសំចាវាឆ្កងដែរចាប្រតិកម្មស្រាបៀរគឺដាក់លើខ្ពស់ជាងប្រជាលក្ខរបស់ព្រះមហាក្សត្រយើងចាយើងទៀតអញ្ចឹងទេនេះជាការដែលឈឺឆ្អាលការឃើញរបស់ប្រជាពលរដ្ឋដែលគាត់យល់ឃើញថាវាដូចអសិលសំណាប៉ុន្តែយ៉ាងណាក៏ដោយជឿថាវានឹងមានច្បាប់ទម្លាប់ណាមួយដែលព្រមព្រៀងណាមួយដែលមានការដាក់បែបនេះព្រោះថាមុនធ្វើប្រកាសជាមានការជជែកគ្នាពីអាជ្ញាធរអ្នកពាក់ព័ន្ធទាំងអស់ហើយអញ្ចឹងទេប៉ុន្តែយ៉ាងណាក៏ដោយអធិបតីបានចូលរួមនៅក្នុងវេទិកាសាធារណៈហ្នឹងគឺគាត់បានបញ្ជាក់ថាលោកនឹងដោះស្រាយពីបញ្ហានេះអញ្ចឹងយើងនឹងរងចាំមើលចំណាត់ការបន្តទៀតថាតើមានការបដូរទីតាំងដោយដែលលោកបានសន្យាឬក៏អត់បាទពាក់ព័ន្ធទៅនឹងប៉ាណូប្រតិកម្មស្រាបៀរខ្ពស់ជាងប្រជាលក្ខនៅឯចាអ្វីដែលពិសេសគឺនៅមុខសាលារៀនទេចាបាទសាលារៀនបាទនៅខេត្តណាកញ្ញានៅសេមិញចាបន្ទាយមានជ័យបាទ